បាទជំរាបសួរពីកសិកម្ម400នេះគឺជាប្រភេទពូជមន់យូណាបាទប្រភេទសាច់ខ្មៅហើយរោមវាចិត្តណាបាទហើយពណ៌វាពណ៌មាសបាទហើយយើងមានច្រើនយើងមានចូលចិត្ត30 40ក្បាលដែរនោះនៅត្រង់ខាងជាប់ជាប់គ្នាណាបាទគឺសត្វតែជាប្រភេទមេបាពូជហើយបាទតែយើងរៀបចំដាក់កាត់ហើយចាប់ដើមពងហើយបាទភ្ជាប់កូនបានបណ្ដាបណ្ដាហើយបងណាបាទអញ្ចឹងពីកសិដ្ឋាន400ដែលមានទីតាំងនៅស្រុកកៅសីមាខេត្តមណ្ឌលគិរីបងណាបាទអាចកម្មងបានបងបាទនោះឃើញទេត្រង់ជាប់ជាប់គ្នាហ្នឹងគឺជាប្រភេទពូជយូណានដែរបងណាបាទយូណានសាច់ខ្មៅក្រឹបហ្មងពូជនេះបងណាបាទនេះបងឃើញហើយបាទ